ជារឿងមួយដែលល្អសម្រាប់ក្រុមបាល់ទាត់ Manchester United ក្នុងការយកឈ្នះទៅលើក្រុម Chelsea តែអ្វីដែលសំខាន់នោះគឺការឈ្នះរបស់ Man U វិញគឺវាហួសពីការគិតទេណាប្រូវាស៊ីច្រើនពេក 4-0 បាទសំបីតអ្នកវិភាគសំបីតបាទគ្រូវឹកបាទរបស់ Man U ផ្ទាល់ហ្នឹងក៏មិនអាចគាត់គិតថាវាថាគាត់មិនជឿទៅលើកូនក្រុមដែលអាចធ្វើបានរហូតដល់ទៅ 4-0 ទៀតណាបាទផលិតផលវាច្រើនពេកបាទន័យថាវាលើសពីការរំពឹងទុកហ្មងហើយខ្ញុំទោះទាយពីល្ងាចអាពេលដែលខ្ញុំ live នៅក្នុង account ហ្នឹងខ្ញុំថាបាល់ហ្នឹងប្រហែលជា C2-1 អញ្ចឹងណា Man U បាទប៉ុន្តែដល់ពេលយប់ឡើងការប្រកួតចាប់ផ្ដើមបាទមានឯណាបាទ 4-0 ហើយក្រោយទៅពីការចាញ់យប់មិញក៏មានបាទរឿងរ៉ាវជាច្រើនកើតមានដែរបាទរវាងក្រុមបាទ Man U ជាមួយនឹង Chelsea បាទក្រោយទៅពី Chelsea ចាញ់ Man U 4-0 បាទអ្នកគាំទ្រហ្នឹងបាទស្រែកបាទពេញកីឡាដ្ឋាន Old Trafford បាទបណ្ដេញឲ្យគ្រូបង្វឹករបស់ Chelsea ដែលទើបតែនឹងឡើងកាន់តំណែងថ្មីបាទគឺ Frank Lampard ហ្នឹងបាទគឺឲ្យចុះចេញទៅបាទហូជារឿងប្រវត្តិសាស្ត្រហើយដែល Chelsea បាទក្លឹបបូតគ្រាប់បាល់ច្រើនបំផុតបាទរហូតទៅដល់4គ្រាប់នៅលើទឹកដី Old Trafford បាទដោយ5ដោយ13ប្រកួតកន្លងទៅជួបគ្នាខាងក្រោយនេះគឺបាទភាគច្រើនគឺអស់ហើយបាទត្រឹម 2-1 1-0 បាទតែប៉ុណ្្នឹងទេបាទជំនាន់លោកកុនតេជំនាន់លោក Jose Mourinho ដឹកនាំនៅ Chelsea បាទជំនាន់ Sarri អីហ្នឹងប៉ុន្តែមកដល់រជ្ជកាលថ្មីបាទលោក Frank Lampard ដឹកនាំបាទវាធ្វើឲ្យអ្នកគ្រប់គ្រង Chelsea នោះគឺមានការខឹងសម្បាខ្លាំងមែនទែនបាទស្រ័យយំមិញនៅពេលដែលការប្រកួតចប់បាទស្រ័យបណ្ដេញឲ្យបាទ Frank Lampard នោះគឺលាលែងពីតំណែងភ្លាមចឹងបានន័យថាវាជាសម្ពាធមួយដែរបាទសម្រាប់គ្រូបង្វឹករបស់ Chelsea បាទ Frank Lampard ហើយរឿងមួយទៀតសួរថាបាទហេតុអីបានការប្រកួតយប់មិញបាទគ្រូបង្វឹករបស់ Chelsea បាទ Frank Lampard គាត់អត់ដាក់បាទកីឡាករ3រូបឲ្យចូលការពិតទៅរឿងហ្នឹងគឺមានសំណួរហ្នឹងគឺសួរចេញពីបាទអតីតគ្រូបង្វឹករបស់ Chelsea ដែរបាទគឺលោក Jose Mourinho បាទលោក Jose Mourinho កាលពីការប្រកួតបាទគេហៅថា Super Sunday ការប្រយុទ្ធមិញបាទ Chelsea បាទ Man U គឺគាត់ជាអ្នកវិភាគបាទនៅទូរទស្សន៍ Sky Sport របស់អង់គ្លេសបាទយប់មិញណាបាទគាត់ជា MC បាទពិធីករបាល់ទាត់នៅ Sky Sport ហើយក្រោយទៅពីការប្រកួតចាញ់បាទ Man U 4-0 គាត់បានដាក់សំណួរមួយបាទសួរទៅបាទ Frank Lampard ថាបាទហេតុអីបាន Frank Lampard មិនដាក់កីឡាករ3រូបនេះចូលទី1ខ្សែការពារឆ្វេងបាទកីឡាករ Marco Alonso បាទទី2ខ្សែបម្រើសញ្ជាតិបារាំងបាទ N'Golo Kanté ហើយទី3នោះគឺខ្សែប្រយុទ្ធបាទកីឡាករ Olivier Giroud បាទ3នាក់ហ្នឹងបាទសួរថាហេតុអីបាន Frank Lampard គាត់ដាក់ហើយនៅពេលដែលបាទលោក Jose Mourinho បាទដាក់សំណួរនឹងទៅហើយFrank Lampard នោះគឺគាត់ reply ទៅវិញគាត់ថាតាមធម្មតាទេបាទកីឡាករគឺមិនដែលគេហៅថាគេប្រើពាក្យប្រៀបធៀបណាបាទគាត់ថារឿងកីឡាករគឺជារឿងមួយដោយឡែកបាទព្រោះគាត់ជាគ្រូបង្វឹកអញ្ចឹងគឺគាត់អាចមានសិទ្ធិសម្រេចចិត្តដោយគាត់មើលទៅលើលទ្ធភាពដោយគាត់មើលទៅលើទម្រង់លេងរបស់កីឡាករអញ្ចឹងការសម្រេចដាក់បាទឲ្យចូលលេងនោះគឺជាឆាន់គេថាច័ន្ទៈរបស់គាត់ព្រោះគាត់ជាគ្រូបង្វឹកអញ្ចឹងគាត់មើលឃើញកីឡាករបាទឲ្យកីឡាករនឹងលេងហើយអញ្ចឹងបានន័យថាលោក Jose Mourinho គាត់ឆ្ងល់បាទគាត់ឆ្ងល់ថាហេតុអីបានមក Frank Lampard មិនដាក់កីឡាករសំខាន់3រូបចូលមកគណៈពេលដែលការប្រកួតនោះគឺជាការប្រកួតប៉ះក្រុមខ្លាំងដូច Man U ទៀតហើយនៅលើទឹកដី Man U ទៀតបាទការពីយប់មិញបាទកនតេក៏អត់បានលេងតង់ទី1បាទ Giroud ក៏អត់បានលេងហើយ Alonso ក៏អត់បានលេងទៀតមិនអត់បានលេងនេះគឺបំរុងបាទកីឡាករ3នាក់ហ្នឹងហើយបាទយប់មិញ Chelsea បាទប្រើកីឡាករក្មេង2នាក់បាទសុខសាន្តបាទនេះតែកីឡាករវ័យក្មេងនោះគឺ Mason Mount បាទបង Mason Mount ពាក់លេខ19ហើយនឹង Tommy Abraham បាទខ្សែប្រយុទ្ធចំពាក់លេខ9ហ្នឹងបាទ2នាក់ហ្នឹងជាទូទៅបាទជំនាន់លោក Sarri ដឹកនាំជំនាន់បាទលោក Conte ដឹកនាំគឺកម្រណាថាការប្រកួតប៉ះគ្នាអញ្ចឹងគេហៅថាជំនួប super គូធំអញ្ចឹងដែលគាត់ដាក់កីឡាករក្មេងៗចូលលេង11នាក់ដំបូងគឺមិនងាយទេតែមកដល់បាទរជ្ជកាល Frank Lampard បាទ Frank Lampard គឺគាត់ដាក់កីឡាករក្មេងៗឲ្យចូលលេងមុនសិនហើយបន្ទាប់មកបានគាត់ដោះដូរនៅតង់ទី2បាទហ្នឹងគឺគាត់ប្រាប់ថាបាទជាជំរឿនរបស់គាត់បាទគាត់ឆ្លើយតបទៅលើ Jose Mourinho បាទហើយរឿងមួយវិញទៀតបាទយើងងាកទៅមើលបាទទម្រង់លេងការប្រយុទ្ធមិញបន្តិចបាទការប្រយុទ្ធមិញយើងមើលឃើញជាក់ស្ដែងទាំងអស់គ្នាថាការបាទប្រកួតបាទ Chelsea មួយ Man U តង់ទី1នោះគឺមានភាពស្វិតស្វាញមែនទែនបាទជាពិសេសនោះគឺការបាទសម្រុកគ្នាទៅវិញទៅមកប៉ុន្តែបាទនៅពីក្រោយការសម្រុកបាទតង់ទី1នោះយើងឃើញថា Chelsea ក៏មានឱកាសច្រើនដែរបាទក្នុងការសុទ្ធទៅលើក្រុម Man U តែអ្វីដែលសំខាន់នោះឱកាសមានហើយតែវាអត់មានសំណាងមកសម្រាប់ Chelsea
បាទសុទ្ធទៅប៉ះនឹងបកគោលទីគាត់តាំងទី1 2 ដងហើយបាទការសុទ្ធចេញពីជើងរបស់អាប់រ៉ាហ៊ីមបាទការសុទ្ធចេញពីជើងរបស់បាទខ្សែការពារឆ្វេងបាទអ៊ីម៉ាសុនបាទរហូតទៅដល់បាទបង្កើតកំហុសនៅតំបន់គ្រោះថ្នាក់ដោយស៊ូម៉ាហ្នឹងគឺទៅស្លាយម៉ាកូរ៉ាហ្វតបាទធ្វើឲ្យអាញាកដាលលោកអេនតូនីថៃឡឺពីនៃបាទផ្ដល់បាល់ប៉េនឹងទីបាទសម្ពាធបាល់ប៉េនឹងទីមកក្រុមរបស់មែនយូបាទធ្វើឲ្យក្រុមបាទ Chelsea ចាប់រាប់ Baizer បណ្ដោយបាទដល់ពេល Baizer អញ្ចឹងបាទគឺចាប់រាប់បុកហើយបាទចាប់រាប់បុកដើម្បីបាទរកគ្រាប់បាល់តាមស្មើបាទតែក្រោយទៅពីការប្រកួតបាទរយៈពេល45នាទីពេញបាទនៅតែមានបាទគ្រាប់បាល់តាមស្មើទៀតបាទរហូតដល់តង់ទី2បាទគាត់ចាប់ផ្ដើមដើមតង់ដំបូងរយៈពេល15នាទីបាទ Chelsea ក៏នៅតែបាទសម្រុកខ្លាំងដែរបាទសុទ្ធប៉ះបកគោលទីផងហើយការសុទ្ធបាទយុគមិញទៀតសោតនោះក៏សរសើរខ្សែការពាររបស់ Man U ដែរបាទមានការសង់តង់នេះជាពិសេសគឺការកាត់បាល់យ៉ាងល្អពី Bizaga ពី Harry Maguire ពីបាទ Lindelof ហើយនិងបាទ Luis Shaw ប៉ុន្តែខ្សែការពារសំខាន់ដែលធ្លោជាងគេបំផុតយុគមិញនោះគឺ Maguire ហើយនិងបាទ Bizaga បាទ Bizaga នឹងគឺខ្សែការពារដែល Man U ទៅតែនឹងចាយលុយបាទទិញមកពីក្រុម Crystal Palace ហើយ Harry Maguire នឹងក៏ទៅតែនឹងទិញមកក្រោយនឹងដែរបាទទិញទីក្រុមកញ្ជ្រោង Leicester City បាទការប្រកួតយុគមិញបាទនិយាយទៅគឺតំបន់ការពាររបស់ Man U គឺមានភាពល្អប្រសើរច្រើនហើយជាមួយនឹងអ្នកចាំទីបាទ David De Gea យុគមិញក៏អាចជួយគេទៅសែវបាល់នឹងក៏សង្គ្រោះច្រើនដែរបាទរហូតដល់តែ5លើកដល់ពីការសុទ្ធចេញពីជើងរបស់ក្រុម Chelsea អញ្ចឹងបើវាធ្វើឲ្យ Man U បាទចាប់ផ្ដើមគេហៅថាបាទគ្រប់គ្រងស្ថានភាពបាននៅពេលដែល Chelsea បាទអស់ឱកាសអញ្ចឹងនៅពេលដែលបាល់វាយបោះរបស់ Man U ជាពិសេសគឺបាល់វែងបាទយើងមើលទៅផងបាទយវិញគឺជាកីឡាករដែលលេងល្អបំផុតយើងហៅថា playmaker បាទពលផងបាទនៅពេលដែលបានបាល់បាទគឺគាត់ប្រើគេហៅថាបាទប្រុសបាល់វែងបាទបាល់វែងរបស់ផងបាទពីច្រើនគឺគេហៅថានៅពេលដែលបាល់បាទវាយបោះបាទត្រឡប់ទៅវិញនោះគឺប្រើបាល់វែងទៅហើយការបញ្ជូនពីពលផងបាទនោះគឺច្រើនមែនទែនបាទរហូតដល់ទៅបង្កើតមានគ្រាប់ទី2បាទ Chelsea ចាប់ផ្ដើមលេងឡាបដោយ Baizer បណ្ដោយបាទដល់ពេល C2-0 បាទចាប់ផ្ដើមទុកវិញដល់ពេលទុកវិញបាទ Man U បង្កើតឱកាសបាទនៅតែសម្រុកទៀតបាទរហូតដល់បញ្ចប់តាំង Man U ដាក់ 4-0 អាហ្នឹងយំមិញបានន័យថា Chelsea ប្រសិនបើមានខ្សែប្រយុទ្ធបាទណាមួយច្បាស់បាទហើយមានអ្នកក្លុកដូចវិលានដូច50នៅអីបាទក៏ Man U ក៏បាក់ស៊ីដែរយំមិញប៉ុន្តែដល់មានបាទមានតែ Pedro បាទមានតែបាទ Ross Barkley អញ្ចឹងវាពិបាកដែរបាទសម្រាប់ការ